ធីសាស្ត្រទី11សម្រាប់ជំងឺទឹកនោមផ្អែមលោកឲ្យយកម្ទេសទុំជាម្ទេសក្រៀមដែលហាលថ្ងៃស្ងួតយកមកដាំទឹក3យកទឹក1នឹងក៏ប្រកែកណាសម្រាប់ទឹកនោមផ្អែមហើយបើយកល្អដាំជាមួយទឹកអង្ករទៀតនឹងគឺប្រកែកណា